រឿងដែលគួរពិចារណាឲ្យចិត្តស្ងប់ក្នុងលោកនេះគ្មានអ្វីដែលឋិតថេររហូតឡើយមានតែការប្រែប្រួលប៉ុណ្ណោះដែលមិនប្រែប្រួលមានរូបមានទុក្ខនោះណាក៏ដោយគេមានបែបគេយើងមានបែបយើងគ្មាននរណាមានទុក្ខរហូតមិនដែលសប្បាយសោះនោះទេសប្បាយនឹងទុក្ខជាគូនឹងគ្នាជានិច្ចអតីតកាលកន្លងហួសទៅហើយមិនអាចវិលត្រឡប់មកវិញបានទេកុំទាមទារវាអីរងាប់ចិត្តទទួលយកការពិតហើយរៀបចំជីវិតជាថ្មីល្អប្រសើរជាងកាត់ទុក្ខរឿងហួសទៅហើយកុំភ័យកុំព្រួយបារម្ភពីអនាគតពេកចង់បានអនាគតបែបណាត្រូវកសាងពីឥឡូវបែបនោះទៅព្រោះផលអនាគតគឺបានពីការរៀបចំក្នុងពេលបច្ចុប្បន្ននេះជាយាមធ្វើរឿងដែលមានប្រយោជន៍ឬល្អឲ្យបានច្រើនទៅដើម្បីកុំឲ្យពេលអស់ឱកាសបានគិតថាស្ដាយក្រោយរៀនអភ័យទោសឲ្យគេគឺធ្វើឲ្យខ្លួនឯងមានក្តីសុខប្រសើរជាងចងគំនុំសងសឹកធ្វើបាបតែខ្លួនឯងឲ្យឈឺចាំចង់បានសេចក្តីសុខច្រើនត្រូវគិតរឿងល្អល្អមើលគេក្នុងផ្លូវល្អខ្លះយកកំហុសគេមកសិក្សាយកចិត្តគេមកដាក់ចិត្តយើងច្បាប់ធម្មជាតិពិតដែលយើងត្រូវទទួលស្គាល់គ្រប់មនុស្សសត្វទាំងអស់មានកើតមានស្លាប់ជារឿងធម្មតាការស្លាប់គឺមានហេតុផលតាមកម្មជារបស់រៀងខ្លួនមានការជួបណាដែលមិនប្រកគ្នានោះទេគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះទោះប្រត់ស្លាប់ឬរស់ក៏ដោយគឺវាអាស្រ័យលើនិស័យផលបុណ្យនិងផលបាបជាគ្រឿងអាស្រ័យការស្លាប់រឿងជៀសមិនបានហើយគ្មាននរណាចង់ស្លាប់ដោយមិនអស់ចិត្តទេបន្ធូរចិត្តទៅអ្នកស្លាប់អស់ការទទួលខុសត្រូវបន្តទៀតហើយកុំសោកស្ដាយអ្វីយំជេរក៏គ្មានប្រយោជន៍គួរធ្វើរឿងដែលសមគួរមានប្រយោជន៍មុនពេលដែលយើងស្លាប់ទៅវិញប្រសើរជាងត្រូវគិតថាទាំងអាក្រក់ទាំងល្អរាល់អ្វីដែលបានឮបានឃើញបានជួបគឺសុទ្ធតែជាមេរៀនដ៏ល្អដែលយើងត្រូវឆ្វេងយល់ពិចារណាទាំងអស់គ្មានផលណាប្រះចាក់ហេតុនោះឡើយការចែករំលែកសេចក្តីល្អគឺជាធម្មទានដ៏ប្រសើរហើយឈ្នះអស់ទានទាំងពួងដោយមិនចំណាយប្រាក់សូមឲ្យមានជីវិតរីករាយ